តំបន់ទេសចរធម្មជាតិទៅបង្កើតថ្មីដ៏ទាក់ទាញកោះផ្ដៅខេត្តក្រចេះរមណីយដ្ឋានទេសចរកោះផ្ដៅជាតំបន់ទេសចរថ្មីមួយដែលទទួលការចាប់អារម្មណ៍ពីភ្ញៀវទេសចរបរទេសយ៉ាងច្រើនហើយស្ថិតនៅក្នុងឃុំកំពង់ចាមស្រុកសំបូរខេត្តក្រចេះភ្ញៀវទេសចរបន្ទាប់ពីទៅទស្សនាព្រះវិហារសសរ100រួចហើយពួកគេនឹងបន្តដំណើរទៅកាន់តំបន់រមណីយដ្ឋានទេសចរកោះផ្ដៅនេះដោយគេអាចទស្សនាសត្វផ្សោតធ្វើដំណើរកំសាន្តនៅលើកោះនិងលំហែកាយតាមឆ្នេរខ្សាច់ដ៏ស្រស់បំព្រងនៅទីនោះជាមួយគ្នានឹងការទស្សនារមណីយដ្ឋានទេសចរបែបធម្មជាតិនេះហើយភ្ញៀវទេសចរនឹងបានសិក្សាស្វែងយល់អំពីវប្បធម៌រស់នៅរបស់ប្រជាជននៅតំបន់នោះដូចជាប្រពៃណីលៀងអារក្សជាដើមដោយសារតែតំបន់ទេសចរកោះផ្ដៅទើបតែបង្កើតឡើងអ្នកទេសចរជាតិនិងអន្តរជាតិភាគច្រើនមិនទាន់បានស្គាល់តំបន់ទេសចរនេះប៉ុន្មាននៅឡើយទេបើគេចង់ធ្វើដំណើរទៅលេងរមណីយដ្ឋានទេសចរធម្មជាតិកោះផ្ដៅនេះគេត្រូវធ្វើដំណើរចេញពីភ្នំពេញតាមផ្លូវជាតិលេខ7ឆ្ពោះទៅទីរួមខេត្តក្រចេះប្រើរយៈពេល7ម៉ោងនៅពេលទៅដល់ទីរួមខេត្តក្រចេះភ្ញៀវទេសចរទាំងឡាយត្រូវធ្វើដំណើរតាមរថយន្តឈ្នួលទៅកាន់ស្រុកសំបូរដែលមានចម្ងាយ36គីឡូ